កីឡាហុកមេ Flash News សូមស្វាគមន៍មុនការប្រកួតលក្ខណៈមិត្តភាពកម្ដៅសាច់ដុំរវាងក្រុមជម្រើសជាតិគូប្រីកម្ពុជានិងក្រុមជម្រើសជាតិម៉ុងហ្គោលីគ្រូបំបឹកនៃក្រុមជម្រើសជាតិទាំងពីរសុទ្ធតែបានបង្ហាញនៅឆន្ទៈរៀងៗខ្លួនថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមុនការប្រកួតគ្រូបង្គោលក្រុមជម្រើសជាតិម៉ុងហ្គោលីគឺលោកអាជីរ៉ូអ៊ុនស៊ូកាបានថ្លែងថាកម្ពុជាគឺជាក្រុមដែលប្រសើរជាងក្រុមរបស់លោកដោយលោកធ្លាប់ស្គាល់លោកកៃសកេហុងដានិងលោកវីលីដាម៉ាស់ច្បាស់ដែលមានរបៀបលេងស្រដៀងទៅនឹងក្រុមជម្រើសជាតិជប៉ុនគ្រូបង្គោលរូបនេះបានថែមថាលោកជឿជាក់ថាក្រុមកម្ពុជាមានគុណភាពល្អដូច្នេះក្រុមជម្រើសជាតិម៉ុងហ្គោលីរីករាយដែលបានប៉ះជាមួយនឹងក្រុមជម្រើសជាតិកម្ពុជានាល្ងាចថ្ងៃសុក្រស្អែកនេះនៅក្នុងជំនួបមិត្តភាពអន្តរជាតិវឌ្ឍនៈ International វេលាម៉ោង6ល្ងាចនៅថ្ងៃទី7ខែមិថុនាស្អែកនេះនៅពហុកីឡដ្ឋានជាតិអូឡាំពិកយ៉ាងណាប្រធានក្រុមជម្រើសជាតិម៉ុងហ្គោលីគឺកីឡាករបាត់អូគីលហ្គារ៉េតអូតបាននិយាយថាយើងនឹងព្យាយាមរកជ័យជំនះព្រោះយើងមកទីនេះដើម្បីឈ្នះយើងចង់បង្ហាញពីជំនាញរបស់យើងនៅថ្ងៃស្អែកជាមួយគ្នានេះដែរលោកវីលីដាម៉ាស់គ្រូបង្គោលរបស់ក្រុមជម្រើសជាតិកម្ពុជាគិតថាការប្រកួតនេះនឹងក្លាយជាការប្រកួតដ៏ស្វិតស្វាញនិងលំបាកបំផុតដោយសារតែពួកគេគឺមានកាយសម្បទាល្អនិងធំពួកគេក៏មានកីឡាករម្នាក់លេងនៅទ្វីបអឺរ៉ុបផងដែរហើយគេអាចជាបញ្ហាសម្រាប់ពួកយើងយើងមានគម្រោងប្រកួតរបស់យើងក្រុមយើងកាន់តែប្រសើរជាងមុនដោយសារតែការប្រកួតមុនយើងប៉ះសុទ្ធតែក្រុមខ្លាំងៗហើយយើងបានរៀនវាច្រើនខ្ញុំគិតថាយើងរួចរាល់ដើម្បីការប្រកួតនេះប្រធានក្រុមជម្រើសជាតិកម្ពុជាគឺកីឡាករធរីចាន់ថាប៊ីនវិញបាននិយាយថាកីឡាករយើងត្រៀមបានល្អមែនទែនដើម្បីបង្ហាញខ្លួននៅថ្ងៃស្អែកយើងចង់បង្ហាញលទ្ធផលល្អដើម្បីអ្នកគ្រប់គ្រងឆ្នាំមុនទទួលបានលទ្ធផលពំសោបានល្អដូច្នេះក្រុមកម្ពុជាត្រូវប្រឹងប្រែងដើម្បីអ្នកគ្រប់គ្រងឲ្យសប្បាយចិត្តឡើងវិញលោកទីវតារារិទ្ធបានចាប់ផ្ដើមជីកកង់ឆ្លងកាត់ទ្វីបដើម្បីរៀបអង្គការថវិកាជួយទៅដល់កុមារកម្ពុជាហើយនៅព្រឹកនេះនៅព្រឹកថ្ងៃទី6ខែមិថុនានេះកម្មវិធីជីកកង់ឆ្លងទ្វីបដើម្បីរៀបអង្គការថវិកាជួយទៅដល់កុមារកម្ពុជារបស់លោកទីវតារារិទ្ធបានចាប់ផ្ដើមចេញដំណើរហើយដោយចេញដំណើរពីមន្ទីរពេទ្យកុមារអង្គរបន្តទៅមន្ទីរពេទ្យជ័យវរ្ម័នទី7នៅក្នុងខេត្តសៀមរាបមុនពេលចេញដំណើរលោកទីវតារារិទ្ធបានបង្ហាញនូវអារម្មណ៍រីករាយនិងមានមោទនភាពនៅក្នុងការចាប់ផ្ដើមជិះកង់ពីប្រទេសកម្ពុជាឆ្ពោះទៅកាន់ទ្វីបអឺរ៉ុបដើម្បីរៀបអង្គការថវិកាជួយទៅដល់ដំណើរការព្យាបាលនៅមន្ទីរពេទ្យចំនួន2នៅក្នុងខេត្តសៀមរាបសូមបញ្ជាក់ថាបើតាមគម្រោងលោកត្រូវចាយពេលវេលា1ឆ្នាំដើម្បីជិះកង់ពីកម្ពុជាទៅកាន់ទ្វីបអឺរ៉ុបដោយចេញដំណើរពីប្រទេសកម្ពុជាទៅកាន់ប្រទេសឡាវរួចបន្តចូលទៅកាន់ប្រទេសថៃនិងប្រទេសជាច្រើននៅក្នុងទ្វីបអាស៊ីមុនទៅបញ្ចប់នៅក្នុងប្រទេសតូគីនៅក្នុងគម្រោងជិះកង់ឆ្លងកាត់25ប្រទេសលោកបានដាក់គោលដៅរកឲ្យបាន $250,000សហរដ្ឋអាមេរិកដើម្បីរៀបអង្គការថវិកាជួយទៅដល់មន្ទីរពេទ្យកុមារអង្គរនិងមន្ទីរពេទ្យជ័យរ៉ូម៉ានទី7ឬក៏មន្ទីរពេទ្យគុណថបុផាទី3សូមបញ្ជាក់ថាចំពោះការលះបង់ដ៏ធំធេងរបស់លោកទីវតារារិទ្ធនាពេលនេះត្រូវបានថ្នាក់ដឹកនាំស្ថាប័នធំៗមួយចំនួនបានកោតសរសើរនិងស្កប់ស្កល់យ៉ាងខ្លាំងដោយទទូចឲ្យមហាជននិងសប្បុរសជននានាចូលរួមបរិច្ចាគឲ្យបានច្រើនទៅដល់មន្ទីរពេទ្យទាំងពីរដែលកំពុងតែបំពេញបេសកកម្មជួយសង្គ្រោះអាយុជីវិតកុមារកម្ពុជារៀងរាល់ថ្ងៃវគ្គបណ្ដុះបណ្ដាលអាជ្ញាកណ្ដាលចៅក្រមពិតជាមានសារៈសំខាន់គណៈកម្មាធិការរបស់យើងត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះការប្រកួតពានរង្វាន់ Davis Cup លោក Brian Aneros គ្រូបំបឹកវេកូនបាល់កម្ពុជាបានលើកឡើងថា
វគ្គបណ្ដុះបណ្ដាលអញ្ញាក្រាលចៅក្រមវាយកូនបាល់ប្រចាំឆ្នាំនេះវាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការពង្រឹងគុណភាពបច្ចេកទេសអញ្ញាក្រាលចៅក្រមគណៈកម្ពុជាកំពុងតែត្រៀមធ្វើជាម្ចាស់ផ្ទះការប្រកួត Davis Cup កម្រិត4នៅខែកក្កដាខាងមុខក្រុមបកកម្ពុជាជាជួនជាតិប៉ាណាម៉ារូបនេះបន្ថែមថាតាមរយៈវគ្គបណ្ដុះបណ្ដាលនេះត្រូវបានរៀបចំឡើងដើម្បីផ្ដល់ឱកាសដល់មន្ត្រីវាយកូនបាល់បានស្វែងយល់ពីបច្ចេកទេសហើយបោសកកម្មចង់អភិវឌ្ឍជំនាញកីឡានេះឲ្យកាន់តែស៊ីជម្រៅត្រូវឆ្លងកាត់វគ្គបណ្ដុះបណ្ដាលកម្រិតខ្ពស់ខ្ពស់ជាងនេះបន្ថែមទៀតបើមន្ត្រីអញ្ញកដាលចៅក្រមណាចង់ក្លាយជាមន្ត្រីជំនាញកម្រិតខ្ពស់គឺត្រូវតែចូលរួមនៅក្នុងការប្រកួតឲ្យបានច្រើននិងត្រូវចូលរួមវគ្គបណ្ដុះបណ្ដាលឲ្យបានច្រើនថែមទៀតវគ្គបណ្ដុះបណ្ដាលអញ្ញកដាលចៅក្រមវាយកូនបាល់ប្រចាំឆ្នាំ2024នេះត្រូវបានរៀបចំឡើងដោយសហព័ន្ធកីឡាវាយកូនបាល់កម្ពុជាក្រុមការឧបត្ថម្ភគាំទ្រពីក្រសួងអប់រំយុវជននិងកីឡាដោយមានសកកម្មចូលរួមចំនួន20នាក់មកពី4ខេត្តរាជធានីវគ្គនេះដើម្បីត្រៀមការប្រកួតកីឡាវាយកូនបាល់ថ្នាក់ជាតិនិងកីឡាជាតិប្រចាំឆ្នាំ2024និង Davis Cup នាខែកក្កដាឆ្នាំ2024ខាងមុខនេះផងដែរកីឡាករប្រដាល់គុណខ្មែររិនដាវីតកំពុងតែបង្កើនការវឹកហាត់យ៉ាងសកម្មត្រៀមការប្រកួតនៅក្នុងសង្វៀនថ្មីនាចុងខែមិថុនានេះកីឡាករប្រដាល់គុណខ្មែររិនដាវីតដែលកំពុងបង្កើនការវឹកហាត់យ៉ាងខ្លាំងក្លានៅក្នុងក្លឹបគុណខ្មែរអន្តរជាតិ KKIF របស់លោកអញ្ញាស្រីចន្ទថនបានត្រៀមខ្លួនរួចរាល់ហើយសម្រាប់ការប្រកួតប្រដាល់គុណខ្មែរនៅចុងខែមិថុនានេះនៅក្នុងអំឡុងការវឹកហាត់ត្រៀមការប្រកួតនេះកីឡាកររិនដាវីតបានបង្ហាញពីការបញ្ញាចិត្តថានឹងប្រឹងប្រែងប្រកួតឲ្យអស់ពីសមត្ថភាពដើម្បីតាក់ទាញអ្នកគាំទ្រពីសំណាក់ប្រិយមិត្តអ្នកគាំទ្រប្រដាល់គុណខ្មែរនៅសង្វៀនប្រដាល់នាចុងខែមិថុនានេះកីឡាករប្រដាល់គុណខ្មែរដែលកំពុងតែមានឈ្មោះបោះសម្លេងល្បីល្បាញមានស្រុកកំណើតនៅក្នុងខេត្តកណ្ដាលកាលើរំនេះក៏បានបង្ហាញឆន្ទៈរបស់ខ្លួនថាក្រៅពីការប្រកួតនៅក្នុងសង្វៀននៅក្នុងស្រុកគេក៏ចង់ចេញទៅប្រកួតនៅក្រៅប្រទេសឲ្យបានច្រើនដើម្បីកសាងកេរ្តិ៍ឈ្មោះឲ្យបានឈរជើងនៅក្នុងចំណោមកីឡាករលំដាប់កំពូលកំពូលនៅក្នុងព្រះរាជាកម្ពុជាផងដែរបាទសម្រាប់មានអវត្តមានប្រកួតនៅហងមាសថ្ងៃទី29នេះគឺនឹងបដិញ្ញាថានឹងក្រុមខំផឹងវឹកហាត់ដើម្បីប្រកួតឲ្យបានល្អបាទបាទនឹងខិតខំប្រកួតឲ្យបានល្អដើម្បីបងប្អូនទស្សនិកជនពេញចិត្តនឹងការប្រកួតថ្ងៃទី29បាទសម្រាប់ការវឹកហាត់គឺវឹកហាត់ខ្លាំងគឺយើងរត់ច្រើនហើយក៏មកក្លឹបវឹកហាត់ច្រើនបាទបាទចង់លេងកម្មវិធីធំៗហើយចង់ទៅក្រៅប្រទេសបានច្រើនបន្ថែមពីលើនេះរិទ្ធដាវីតបានបញ្ជាក់ថាខ្លួននឹងត្រូវឡើងប្រកួតនៅលើប្រភេទទម្ងន់60គីឡូក្រាមប៉ុន្តែមិនទាន់ដឹងថាដៃគូរបស់ខ្លួនជាកីឡាករមកពីប្រទេសណានៅឡើយនោះទេយ៉ាងណាកីឡាករដែលមានវ័យ22ឆ្នាំរូបនេះបានបង្ហាញឆន្ទៈខ្ពស់ថាការវឹកហាត់ត្រៀមរៀងរាល់ថ្ងៃនេះគឺ 100% តែម្ដងដើម្បីឡើងប្រកួតឲ្យបានល្អជក់ចិត្តជូនទៅដល់ប្រិយមិត្តទស្សនិកជនរិនដាវីតបានចូលធ្វើការវឹកហាត់កីឡាប្រដាល់គុណខ្មែរមានរយៈពេល7ឆ្នាំមកហើយហើយគេធ្លាប់ឡើងប្រកួតបានជាង100ប្រកួតទាំងថ្នាក់ជាតិនិងការប្រកួតអន្តរជាតិបាន80ដងដោយបានយកឈ្នះគូប្រកួតប្រមាណជា 80%ម្ចាស់មេដាយមាសកីឡា Kickboxing ឆ្នាំ2023នៅក្នុងព្រឹត្តិការណ៍កីឡា SEA Games នៅកម្ពុជារំនេះក៏បានបដិញ្ញាកសាងស្នាដៃឲ្យកាន់តែរីកចម្រើនបន្ថែមទៀតសម្រាប់គុណខ្មែរនិងខ្លួនឯងផងដែរងារបញ្ចប់អរំពលមានកីឡាអន្តរជាតិនៅវិញលោកអាន់តូនីយ៉ូខុនទេគាត់បានត្រឡប់ទៅដឹកនាំក្លឹបនៅក្នុងប្រទេសអ៊ីតាលីរបស់លោកវិញហើយគឺក្លឹបណាប៉ូលីដែលបានចុះកុងត្រារយៈពេល3ឆ្នាំ
ក្រោយពីទំនេរអត់ការងារធ្វើមានរយៈពេលជិត1ឆ្នាំបន្ទាប់ពីធុរកិច្ចនៅម៉ូស្គូបានបញ្ចប់ដំណើររបស់លោកឥឡូវលោកខុនទេរកការងារធ្វើវិញបានហើយក្រោយពីបរិសញ្ជាតិអ៊ីតាលីរូបនេះបានសម្រេចចិត្តចុះកងត្រាធ្វើជាអ្នកចាត់ការទូទៅដើម្បីដឹកនាំក្លឹបណាប៉ូលីរយៈពេល3ឆ្នាំដែលមានសុពលភាពដល់ឆ្នាំ2027បន្ទាប់ពីចុះកិច្ចសន្យាធ្វើជាអ្នកចាត់ការទូទៅរបស់ក្រុមណាប៉ូលីហើយគ្រូបង្វឹកដ៏ជោគជ័យរូបនេះបាននិយាយថាលោកពិតជារីករាយខ្លាំងណាស់ដែលទទួលបានឱកាសមកដឹកនាំក្លឹបណាប៉ូលីលោកនឹងប្រឹងប្រែងអស់ពីលទ្ធភាពដើម្បីជួយឲ្យក្លឹបមួយនេះមានការរីកចម្រើនទៅថ្ងៃអនាគតក្រុមនឹងថាបើទោះបីជាលោកមិនទទួលបានជោគជ័យជាមួយនឹងក្រុមអង់គ្លេសធុតណាមម៉ូស្ពើក៏ពិតមែនក៏ប៉ុន្តែលោកជោគជ័យខ្លាំងជាមួយនឹងក្រុមជូវិនទុសពីឆ្នាំ2011ដល់2014និងក្លឹបអ៊ីនទើមីឡានចន្លោះពីឆ្នាំ2019ដល់ឆ្នាំ2021ក៏ដូចជាជោគជ័យខ្លាំងផងដែរជាមួយនឹងក្រុមតោខេឆាស៊ីរបស់អង់គ្លេសចន្លោះពីឆ្នាំ2016ដល់2018គូបញ្ជាក់ដែរថាក្រៅពីបទពិសោធន៍ដឹកនាំក្លឹបលោកខុនទេក៏ធ្លាប់ធ្វើជាគ្រូបង្វឹកក្រុមជម្រើសជាតិអ៊ីតាលីផងដែរនៅក្នុងឆ្នាំ2014ប៉ុន្តែលោកបានលាលែងពីតំណែងវិញដើម្បីមកដឹកនាំក្លឹបនៅក្នុងឆ្នាំ2016អរគុណសម្រាប់ការគាំទ្រកីឡាហុកមី Flash News